ាត់ដោយសត្វកង្កោបដែរពូពួកខ្ញុំជាមនុស្សចឹងពួកខ្ញុំក៏ចង់បានយុត្តិធម៌ដោយសត្វដែរយើងនិយាយពាក្យអក្រក់ស្ដាប់ចុះវាប្របាក់ទទួលយកនៅពេលដែលយើងជាមនុស្សហើយយើងអត់ទាន់គួរអត់អត់បានយុត្តិធម៌គឺមានន័យថាគាត់អត់ខំអញ្ចឹងចេះតែអស់កម្លាំងគេលាដើម្បីរកបន្ទុកដាក់ឲ្យគាត់តែរកមិនខ្មិចក៏អត់បានដែរព្រោះកោតកម្មជាកោតកម្មស្របច្បាប់តែអាយកាសួរនោះគឺមានអារម្មណ៍ថាពេលដែលគាត់បកស្រាយតាមផ្លូវច្បាប់បែរតែជាសួរមើលថាមិនកុំឯងមកនិយាយតែរឿងផ្នែកច្បាប់អីពាក់ព័ន្ធនឹងច្បាប់ច្បាប់ណាឆែងរឿងកលាថាចូលទៅក្នុងហ្នឹងនិយាយពាក់ព័ន្ធនឹងច្បាប់ហ្នឹងហើយដល់ពេលអាយកាសួរមកអញ្ចឹងវាជារឿងកំ្លែងណាពេលពេលខ្ញុំស្ដាប់ទៅវាជារឿងអស់សំណោចមែនទែនចាំងតែពួកខ្ញុំមិនបានចេះច្បាប់គ្រប់គ្រាន់ទេប៉ុន្តែនៅពេលដែលពួកខ្ញុំធ្វើកតកម្មហ្នឹងគឺយល់ច្បាស់ដោយសារនឹងឯងដោយសារពួកយើងរៀនពីវារៀនច្បាប់ថាឥឡូវយើងធ្វើអាហ្នឹងខុសអត់ធ្វើអានេះត្រូវអត់អញ្ចឹងនៅពេលដែលតំណាងរបស់ខ្ញុំកញ្ញាឈុំស៊ីធនហ្នឹងបកស្រាយផ្លូវច្បាប់ឲ្យពួកគាត់ស្ដាប់ពួកគាត់បានថាឯងមកនិយាយតែរឿងច្បាប់យ៉ាងស្អប់កូនក្មេង